ដល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ទឹកទី1រង្វាន់អាប្រវត្តិគ្រូទស្សនិកជនមកទស្សនាទឹកទី1បង្គោលក្រហមកីឡាករកម្ពុជាគុំហៅអេបុគ្គលឃ្យូពួកគាត់ឯងវែងតិចវណ្ណចន្ទសាសគាត់ក្រោបជើងទៅវណ្ណចន្ទសាសអូឈ្មោះគាត់ប្រហែលទូងអើយវណ្ណចន្ទសាសគេបាត់ក្រោពុកហើយក៏បាត់ក្រោបាត់ក្រោចន្ទសាសថយផុតតាចូលញាក់បន្តិចគុំហើយដកថយតាំងអូនរះសាចំហបាត់ក្រោមរៀងខ្លួនយ៉ាគុំហើបាត់ក្រោមបាត់ចិត្តសាក់បាត់ក្រោមមកជើងសងវិញគុំហើនៅតែបន្តបាត់ក្រោមបាទជើងគុំហើនេះយកបាន20ម៉ឺនច្រើនដងអាក្បាច់គាត់កាប់ចានពីអ្នកគុំសមោបងគេហ្នឹងបាទនៅមានអាគុំគួមួយទៀតប៉ណ្ណអត់មកណែបាត់ចិត្តសាក់បាត់ស្ដាប់មកជើងគុំហើមើលទៅបែបហាក់បាល់ហើយសាច់ខ្លួនរៀងល្អនេះបាទ3អ្នកបងប្អូនប្រុសប្រុសបណ្ដាលឯងព្រៀតតែឥឡូវដូចបាត់គុំហួរគុំសបោគាត់សូវឃើញហើយឥឡូវឃើញគុំហើណែគាត់ឆ្វេងទៅជើងគាត់ឆ្វេងក្រោមសងគាត់ក្រោមថយផុតគុំហើបន្តបាត់ក្រោមវណ្ណចន្ទស័កនៅតែថយចូលទឹកក្រោមមួយជើងទៀតទៅលើវណ្ណចន្ទស័កទឹកក្រោមបន្តទៀតទៅលើវណ្ណចន្ទស័កគុំហើទឹកក្រោមដល់ឆ្វេងវណ្ណចន្ទស័កចូលកាត់ចន្ទុលបត់កែងទៅក្រោមវណ្ណចន្ទស័កថយផុតតាមញាក់ចាប់ទឹកក្រោមមួយជើងទៀតអូពោះបើកឲ្យគុំហើទាត់ខែនប្រាក់ឆ្វេងមួយជើងហនុមានទម្លុះភ្នំពីគុំហើទៅលើវណ្ណចន្ទស័កវណ្ណចន្ទស័កដើរចូលប្រូក្រាប់ដៃវណ្ណចន្ទស័កនេះគេមានរហស្សនាមដល់កណ្ដាប់ដៃពិឃាតផងមិនធម្មតាទេបើប្រហែលកណ្ដាប់ដៃគេនេះដរិចឆ្វេងឆ្វេងពីដៃពីគុំហើទៅលើវណ្ណចន្ទស័កទាត់ក្រោមទាត់ក្រោមគុំហើថយផុតដរិចឆ្វេងបិទឆ្វេងអូយឆ្ងាញ់ណាស់លន់សូតាប់ឡាប់ទាត់ក្រោមបន្តទៀតទៅលើវណ្ណចន្ទស័កវណ្ណចន្ទណែចូលកណ្ដាប់ដៃឆ្វេងស្រាំទៅលើគុំហើទៅដងខ្លួនបាទប្រយ័ត្នតិចបាទគុំហើណែអាមាតំលុះភ្នំទៅមួយជើងទៀតហើយត្រិចឆ្វេងឆ្វេងវិញពត់ឆ្វេងមួយជើងទៀតអូក្រហមអស់ជើងវណ្ណចន្ទស័កត្រិចឆ្វេងឆ្វេងពីដៃពត់ក្រោមមួយជើងទៀតពីគុំហើទី1ទឹកទី1ត្រូវបានបញ្ចប់ប្រដាល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ទឹកទី2 Round 2ប្រមិត្តទស្សនិកជនមកទស្សនាទឹកទី2ជំនួបមិត្តភាពអន្តរជាតិរវាងកីឡាករកម្ពុជាថៃបង្គោលក្រហមគុំហៅកីឡាករកម្ពុជាបង្គោលខៀវកីឡាករថៃវណ្ណចន្ទស័កទឹកក្រោមមួយជើងទៅលើវណ្ណចន្ទស័កគុំហៅទឹកក្រោមភាក់ហែមួយជើងទៀតវណ្ណចន្ទស័កទឹកឆ្វេងប៉ះគុំគុំហៅទឹកស្រាប់វែងមួយជើងចូលក្រោមលីសូតាផ្លឹបទឹកក្រោមមួយជើងទៀតផ្លាប់ណែវេទឹកស្រាំគុំហើថយផុតដរិចឆ្វេងឆ្វេងទឹកឆ្វេងទៅលើវណ្ណចន្ទស័កគាត់ឆ្វេងកាត់ចានណែ
ានក្បែរក្បែរ 20,000 ទៀតណាបែបែត្រើ 20,000 ពីលោកបន្តក្នុងស្រុនតតក្រោមរិចឆ្វេងតតឆ្វេងបានចាត់សាក់បដូក្រាប់ដៃស្ដាំឆ្វេងពីដៃតែណាអេស្ដាំឆ្វេងទៅលើដងខ្លួនបានចាត់សាក់ដូចព្រាវិញព្រាមអូយដើរចូលចាប់ជាប់ហើយឱកាសជគុំចេញរួចទេបើចេញរួចអាក្រាប់បបែកហើយតោះការប្រកួតតុកស្ដាំសងស្ដាំវិញម្នាក់មួយតារិចឆ្វេងឆ្វេងមាត់ស្ដាំទៅលើដងខ្លួនវ៉ាន់ចន្ទសាកាត់ដៃគុំហើតារិចឆ្វេងបបែកឃុំឆ្វេងនេះវ៉ាន់ចន្ទសាខាវឆ្វេងចូលកាធផមបន្តដៃវ៉ាន់ចន្ទសាទៀតគុំហើតុកក្រោមយ៉ាតារិចឆ្វេងអូចាប់អោកបាជុំគុំចេញរួចទេជុំគុំវ៉ាន់ចន្ទសាជុំគុំគុំហើបាច់ដោះក្លេជុំគុំគុំហើជុំគុំក្លេណែមានអាក្បាច់ចាប់កាច់រិចឆ្វេងខាវឆ្វេងទៅលើដងខ្លួនវ៉ាន់ចន្ទសាជុំគុំហោះអាយ៉ាចេញមកសនំសារាក្បាច់20,000ណានេះអត់ក្រោមជុំគុំក្លេគុំហើជុំណែកែងបត់វ៉ាន់ចន្ទសាអូប្រហែលបត់មួយប៉កកែស្ទាំងឆាបកែងរុះមួយទៀតអាក្រាបបែកកែងមកកប៉ាល់គុំហើណែអើចេញណែប្រភេទធន់ណែកណ្ដាប់ដៃស្ដាំឆ្វេងអោបរុញក្រិតជាប់ជុំគុំគុំហើទួតជាប់បញ្ញាក្រាលបបែកបន្តការប្រកួតកែងគុំហើអូពីលើទទូក្បាលកែងមកក្បាលទៅទៀតកែងបត់មួយទៀតអោបជាប់ចំទឹកទី2រដូវអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវទឹកទី3 round 3បានប្រមិត្តទូរទស្សនិកជនមកទស្សនាទឹកទី3រិចឆ្វេងឆ្វេងទឹកឆ្វេងទៅជើងទៅលើបាទធាក់ឆ្វេងឯទៀតទៅលើវត្តចន្ទសាជុំគុំគុំហើរួចចេញបាទចំប្រាប់ការពារគុំហើបន្តការប្រកួតវិញវ៉ាន់ចាប់សាដើរចូលប្រើក្រាប់ដៃវាយទៅលើដងខ្លួនគុំហើអញ្ញាក្រាលលោកសេលីនអញ្ញាបន្តការប្រកួតគាត់ក្រោមត្រិចឆ្វេងទៅលើវ៉ាន់ចាប់សាវ៉ាន់ចាប់សាញាក់គុំហើតាប់កាត់ចានអូហូយបានចន្ទសានៅតារាចូលទឹកស្ដាំគុំហើទឹកក្រោមចុងគុំគុំហើអោមកោជាប់ចុងគុំគុំហើចុងគុំវ៉ាន់ចន្ទសាចុងគុំគុំហើគុំហើខ្ទាស់ជាប់ចុងគុំវ៉ាន់ចន្ទសាចុងគុំគុំហើចេញទៅវិញអោមចុងគុំក្លីគុំហើចុងគុំវ៉ាន់ចន្ទសាចុងគុំគុំហើចុងគុំគុំហើខ្ទាស់ជាប់បញ្ញាកណ្ដាលបបែកវិ
េងរៃទៅលើភក្ត្រាវត្តចន្ទស័កគាត់ស្ដាប់មកជើងចូលក្រោមក្លៀកវត្តចន្ទស័កត្រូវខ្លាំងដល់ចូលខាងអ្នកដរិចឆ្វេងរៃចំក្តារភក្ត្រាដរិចឆ្វេងរៃទៀតគង់ហើចុងគង់គង់ហើទัวទัวបាត់ចិត្តចុងគង់គង់ហើចុងគង់វត្តចន្ទស័កចុងគង់គង់ហើអញ្ញាក្តារបបែកប្រាប់គង់ហើហាមតោងសេរីវីបាត់ឆ្វេងមកជើងឬគង់ហើគង់ហើទឹកស្ដាប់មកជើងសងវិញឆ្ងាញ់ណាទៅមកណែតែងគង់ហើវត្តចន្ទស័កគេតត់ឆ្វេងចុងគង់គង់ហើវត្តចន្ទស័កតត់ឆ្វេងគង់ហើក៏តត់ក្រោមសងបាត់ស្ដាប់ទៅលើដងខ្លួនគង់ហើកែងគង់ហើប៉ះភូមិកែងមកកបាល់ចូលចាប់ចុងគង់គង់ហើចុងគង់គង់ហើលើកជើងតោះកាច់ចុងគង់វ៉ាន់ចន្ទស័កចុងគង់វ៉ាន់ចន្ទស័កចូលចាប់ទោះជាប់កែងវ៉ាន់ចន្ទស័កចុងគង់គង់ហើអញ្ញាក្តាលបបែកកែងមកកបាល់ទៅនេះគូសបាទ1មួយជើងពីក្រោយខ្នងបាទ3តើគង់ហើអាចងើបក្រោមបន្តការប្រកួតបានទេ6 7 8 ចាប់ទឹកទី3តាទី3ទៀតទៀតបោះពីក្រោមឡើងទៅលើមួយជើងស្ដាប់វត្តចន្ទស័កប្រតាលន្ត្រាជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់ទឹកទី4 Round 4អរិមិត្តប្រទស្សនិកជនមកទស្សនាទឹកទី4វេច្រាំពីដៃក្រាប់ដៃវត្តចន្ទស័កចុងគង់វត្តចន្ទស័កចុងគង់គង់ហើចុងគង់គង់ហើញ៉ាក្តារបបែកបាក់ខ្វេងជើងកែងសស្លាប់ទឹកស្ដាំសងវេប្រៃចុងគង់ខ្វេងមួយចុងគង់ទៀតចុងគង់គង់ហើចុងគង់គង់ហើកែងកែងទៅមកអញ្ញាក្តារពមៀនឲ្យស្ដាប់អញ្ញាក្តារទាំងពីរនេះបន្តការប្រកួតបាទទស្សនាការប្រកួតជាបន្តបាត់ស្ដាំចាប់ជើងបានបាត់ស្ដាំផងបាត់ស្ដាំមួយជើងទៅលើវ៉ាន់ចន្ទស័កវ៉ាន់ចន្ទស័កទឹកឆ្វេងគុំហើទឹកឆ្វេងផងញ៉ែទឹកឆ្វេងទៅលើគុំហើគង់ហើតាមហើយឆ្វេងទៅលើដងខ្លួនវ៉ាន់ចន្ទស័កតុតស្ដាំថែមមួយជើងទៀតតុតឆ្វេងទៅមួយជើងទៀតអូយតុតស្ដាំមួយជើងទៀតទៅតែឆ្វេងកាត់ចានកែងសស្លាប់តុតស្ដាំតកែងមកកបាល់អោបជាប់អញ្ញាអូយមកមកបន្តការប្រកួតតុតឆ្វេងពីគង់ហើវ៉ាន់ចន្ទស័កតុតស្ដាំគង់ហើតុតស្ដាំកែងគង់ហើ
ចុងគង់វ៉ាន់ចន្ទសាអោបលើកជើងតោហញ្ញាកណ្ដាលបំបែកវេឆ្នាំຕົកវេថែមមួយជើងទៀតទៅលើគង់ហើពីវ៉ាន់ចន្ទសាអោបជាប់ចុងគង់វ៉ាន់ចន្ទសាកែងវ៉ាន់ចន្ទសាបកុសោបន្តការប្រកួតបន្តការប្រកួតចុងគង់វ៉ាន់ចន្ទសាចុងគង់វ៉ាន់ចន្ទសាកែងគង់ហើវ៉ាន់ចន្ទសាតត់ស្ដាំគង់ហើតត់ស្ដាំវ៉ាន់ចន្ទសាតត់ស្ដាំផងគង់ហើតត់ឆ្វេងតាក់ខ្វែងកាប់ចានកែងសោកស្លាប់អូហូយហើយតាក់គាត់កាប់ចានស្ទាប់អាកែងសោកស្លាប់កែងសោកស្លាប់មួយទៀតអីយ៉ាអោបជាប់លើកជើងផ្ទាស់ជុំគុំអាញាក្រាបបែកពេលវេលាទឹកទី4ក៏អស់ទៅហើយចាប់ទឹកទី4បាទទឹកទី4ត្រូវបានបញ្ចប់រដូវអន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round ប្រវត្តិទស្សនិកជនបទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ប្រមូលប្រហមកីឡាករកម្ពុជាគុំហើប្រមូលធៀបកីឡាករថៃវ៉ាន់ឆាក់សាសបត់ស្ដាប់មកជើងទៅលើគុំហើយ៉ាឆ្វេងម្នាក់មួយជើងទឹកស្ដាប់មួយជើងទៅលើវ៉ាន់ចន្ទសាវ៉ាន់ចន្ទសាគិតហើយផុតបន្តិចទឹកឆ្វេងគិតផុតទៅកណ្ដាប់ដៃអោបជុំគុំវ៉ាន់ចន្ទសាជុំគុំគុំហើជុំគុំគុំហើជុំគុំវ៉ាន់ចន្ទសាជុំគុំគុំហើជុំគុំវ៉ាន់ចន្ទសាជុំគុំទៅមកជុំគុំទៅមកអាសល់ពេល2នាទីទៀតឯណោះបាទទឹកទី5ដាច់ទឹកផ្ដាច់ព្រាត់នេះបាទទឹកស្រាប់មកជើងទៅវត្តចន្ទសារឹងដូចថ្មដាចបាទអត់បញ្ហាគាត់គាត់តល្អខ្លួនឯងគង់ហើលើអីវត្តចន្ទសាអត់កើតទឹកស្រាប់មកជើងទៀតទៅវត្តចន្ទសាដើរចុះឡើងតាត់ហ្មងបាទបាក់ឆ្វេងគេចផុតទៅឆ្វេងមួយទៀតទៅឲ្យឆ្វេងមួយទៀតណែអ្នកឆ្វេងទល់វ៉ាន់ចន្ទសាចូលចាប់ជុំគុំវ៉ាន់ចន្ទសាជុំគុំគុំហើជុំគុំទៅមកជុំគុំចន្ទសាជុំគុំគុំហើជុំគុំលើកជើងផ្ោះទៅមកជុំទៀតអូជុំគុំវ៉ាន់ចន្ទសានេះជុំណាមកដល់អើយលឹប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 ដូចខ្ញុំអីចូលតែមកជុំអីបែបជិលក្រោកទៅមកដល់ឯងសោកស្លាប់គង់ហើវ៉ាន់ចន្ទសាក់បិទភូមិចិត្តដើរចូលញ៉ែ
គាត់ឆ្វេងមួយជើងទៅលើវ៉ាន់ចាន់សាក់គាត់ឆ្វេងមួយជើងទៀតគាត់ឆ្វេងទៀតវ៉ាន់ចាន់សាក់ចូលចាប់ចាក់មួយជំពុំឲ្យគាត់ផ្ទាស់ជាប់បាទវ៉ាន់ចាន់សាក់គេហាក់ដូចជាជឿជាក់លើខ្លួនឯងតែគេមានព្រៀបខ្លាំងហើយការប្រកួតនេះអបតាមទស្សនិកជនអ្នកចេះមើលបណ្ដាលក៏អាចមើលដឹងដែរគុំហើយត្រូវបានអាជ្ញាកណ្ដាលរាប់មួយលើបាទគាត់ឆ្វេងវ៉ាន់ចាន់សាក់គាត់ស្រាំកែងសងស្លាបបាទពេលវេលាដូចជាអស់ទៅហើយចាប់ទឹកទី5តែអ្វីដែលសំខាន់គឺការប្រកួតមួយដែលអស់ពីសមត្ថភាពហើយមានក្រមសីលធម៌វិជ្ជាជីវៈស័ក្តិសមជាកីឡាករអាជីពបង្គោលខៀវកីឡាករវ៉ាន់ឆាន់អាសាអ្នកកីឡាករបង្គោលក្រហមដោយពិនទុប្រដាល់អន្តរជាតិជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាល់